ទស្សនិកជននេះគឺជាការប្រកួតកំពូលអ្នកប្រយុទ្ធគុនខ្មែរចូលដល់គូទី3មុននឹងឈានចូលដល់ការប្រកួតសូមថ្លែងអំណរគុណដល់ស្រាបៀរកម្ពុជាដែលបានឧបត្ថម្ភពេញទំហឹងក្នុងកម្មវិធីកំពូលអ្នកប្រយុទ្ធគុនខ្មែរស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិសម្រាប់ចៅក្រមគូទី3នេះចៅក្រមទី1លោកម៉ងស៊ីថនចៅក្រមទី2លោកសុនប៊ុនធឿននិងចៅក្រមទី3លោករតសថាចំណែកអាញាកណ្ដាលនៅលើសវៀនប្រកួតគឺលោកសុកវិជ័យសូមជូនសមាជិកភាពគូទី3បង្គោលខៀវស្លៀកខោពណ៌ខៀវអាយុ26ឆ្នាំកម្ពស់1.67ម៉ែត្រទម្ងន់60គីឡូក្រាមធ្លាប់ប្រកួតគុនខ្មែរ4ដងឈ្នះទាំង4ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់1ដងធ្លាប់ប្រកួតកម្ពូលអ្នកប្រយុទ្ធ8ដងឈ្នះ2ដងចាញ់6ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់ទាំង2ដងប្រកួតចុងក្រោយចាញ់យួរសំអល់ក្នុងទឹកទី1មកពីជំរំកម្ពូលអ្នកប្រយុទ្ធស្រុកកំណើតភូមិព្រៃតូចខ្មាឃុំព្រៃតូចស្រុកមោងរុស្សីខេត្តបាត់ដំបងគ្រូបង្ហាត់មានចំនួន7រូបក្នុងជំរំកម្ពូលអ្នកប្រយុទ្ធលោកលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍កម្ពូលអ្នកប្រយុទ្ធខេត្តបាត់ដំបងព្រីងដារិនចំណែកបង្គោលក្រហមស្លៀកខោពណ៌ក្រហមឆ្នូតសអាយុ20ឆ្នាំកម្ពស់1.70ម៉ែត្រទម្ងន់60គីឡូក្រាមដូចគ្នាធ្លាប់ប្រកួតគុនខ្មែរ9ដងឈ្នះ5ដងចាញ់4ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់2ដងប្រកួតចុងក្រោយឈ្នះពិន្ទុកមករាមកពីក្លឹបប្រដាល់អេភូថងកៃឡាស្រុកកំណើតភូមិភ្នំតូចឃុំភ្នំតូចស្រុកអង្គរបុរីខេត្តបន្ទាយមានជ័យគ្រូបង្ហាត់លោកអេភូថងលោកលោកស្រីនៅនាងកញ្ញាសូមស្វាគមន៍កម្ពុជាប្រយុទ្ធខេត្តបន្ទាយមានជ័យនៃក្លឹបអេភូថងកៃឡាអ្នកប្រយុទ្ធស្រុកភ្នំតូចដុនបំធានបាទសូមអញ្ជើញទស្សនាបាទកម្ពូអ្នកប្រយុទ្ធបាទគូទី3បាទរាជមង្គលខៀវព្រីនដារិនបាទមកពីខេត្តបាត់ដំបងប៉ះជាមួយនឹងមង្គលក្រហមបាទដុនគុនធឿនមកពីក្លឹបអេពូថងកាឡាបាទគឺជាការប្រកួតក្នុងប្រភេទទម្ងន់60គីឡូក្រាមបាទសម្រាប់បាទចំណែកលោកអ្នកដារគូទី3នេះបាទគឺតម្រូវទៅលើលោកសុកវិជ័យបាទអត់ទាន់ហ៊ានរៀងខ្លួនបាទយុះម្ដាយឆ្វេងថាថារបស់គុនធឿនបាត់ស្ដាំបាទគុនធឿនដារិនបាត់ស្ទុះចូលអោបគ្រៀកចកេះក៏តែបាទគុនធឿនព្យាយាមកាច់កកក៏តែដារិនបាទមានព្រៀបនៅពីលើឥឡូវនេះបាត់ដារិនក៏មានបទពិសោធន៍ច្រើនផងដែរបាទក្នុងការប្រកួតត្រឡប់ឡើងមកវិញបានបាទសម្រាប់ដារិនចំណែកគុនធឿនអត់ទៅបទពិសោធន៍ប្រមាណទេបាទនេះគឺជាការប្រកួតកិត្តិយសទេដើម្បីដកស្រង់បទពិសោធន៍បាត់ជើងរបស់ប៊ុនធឿនគ្រៀកចកាជាប់អូបាទលើកអុកតែម្ដងបាទសម្រាប់បង្គុលខៀវដារិនអុកលើកជាលើកទី2សកាត់កបាទសកាត់កខោហើយបាទមកស្ដាំភ្ជុចបាទរបស់ដារិនថែមទៀតលើកអុកម្ដងទៀតលើកភ័យភ័យតែម្ដងមកស្វាពីណារិនអុកទៀតអុកទៀតបាទព្រីងណារិនគណៈដែរបាទដុនមុនធឿនមកកំពុងតែរើបំរាស់បាត់ឲ្យចេញពីក្រោមរបស់ព្រីងណារិនស្ដាំរបស់ដារិនបើ2នាទីកន្លងផុតទៅបាទក្នុងទឹកទី1ប្រដាព្រីនដារិនបាទកំពុងតែមានព្រៀបទៅលើបាទមង្គលក្រហមបាទដុនមុនធឿនមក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 
ធ្វើអីគ្នាអត់ចាញ់ទេបាទដោយសារតែអ្នកនៅខាងក្រោមបាទចូលកោជាប់បាទហើយក៏ដល់នីតិដែលលោកអញ្ញាកណ្ដាលបំបាយឲ្យមកប្រកួតបាទឈរវិញម្ដងបាក់កែងស្ដាំជង្គង់ស្ដាំបាទរបស់ប៊ុនធឿនរឹងមែនតើបាទសម្រាប់ព្រីងដារិនប៊ុនធឿនកាច់អត់ដួលទេដួលហើយបាទអានេះបាទប៊ុនធឿននៅពីលើបាក់ស្ដាំបាក់ស្ដាំជួយក៏ប៉ុន្តែជើងបាទជើងរបស់ដារិនគៀបកកគៀបកករបស់បាទប៊ុនធឿនហើយមានឱកាសមកទៅលើផ្ទៃមុខទេគណៈដែរដារិនជាប់ខ្វែកករបស់បាទប៊ុនធឿនតែបានជើង2របស់បាទដារិនអរិបលបតៃហើយមកឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំបាទលោកអញ្ញាកណ្ដាលក៏ជនជាទីមេត្រីការប្រកួតគូកិត្តិយសទី3ក្នុងរយៈពេល3នាទីនិង27វិនាទីទឹកទី1យើងបានដឹងពីលទ្ធផលនៃជ័យជំនះតាមរយៈអាជ្ញាកណ្ដាលបញ្ឈប់ការប្រកួតជ័យជំនះបានទៅលើបង្គោលក្រហមដុនប៊ុនធឿន